ហើយបាននិយាយប៉ិតទៅនោះនេះដែលសំគ្នាជាមួយនឹងភាវីពិតប្រកបនោះគឺប្រកបជាឯងនឹងហើយវាមិនតោះហូបពេញណឡើយទេគួរតែសារល្បងចាប់ដាំជាថ្មីទៅរៀនក្បួនស្អីទៅគេរៀនក្បួនធ្វើជាមេអណ្ដាក់ហ្នឹងណាអេនេះខ្ញុំមិនបានធ្វើជាមេអណ្ដាក់អីនោះទេខ្ញុំគ្រាន់តែចង់និយាយការពិតតែប៉ុណ្្នឹងឯងព្រោះវ៉ាន់ណាគេបាននិយាយជាមួយខ្ញុំច្បាស់ហើយថាលពុស៊ីធនណាក៏គ្មានគំនិតបោះបញ្ឆោតអីទៀតទេហើយក៏ដើម្បីលុបលាងនៅទូកំហុសទាំងឡាយដែលលោកធ្លាប់បានធ្វើមកលើភាវីនឹងរបស់នីការតាំងពីពេលកន្លងទៅនោះដែរគ្រួសាររបស់ខ្ញុំមិនដាក់ពាក្យបណ្ដឹងនោះគឺវាល្អហើយតែនៅចង់ភ្ជាប់សាច់ភ្ជាប់ឈាមជាមួយគ្នាធ្វើអីទៀតដែរតើទោះបីជាយ៉ាងណាណាខ្ញុំក៏មិនប្រមឲ្យបងនីការទៅរៀបការជាមួយនឹងលោករាវុធស្អីគេនោះដែរទោះបីជាខ្ញុំបានដឹងថាតាំងពីអ្នកបងប្អូននោះបានរួមចំណាយជួយដល់ខ្ញុំនឹងបងនីការក៏ដោយចាស់អឺហើយបានជាពីវិកិតបែបនេះប្រទោសជាយ៉ាងណាក្ដីតាពីអ្នកបងប្អូននោះជាប្រភេទមនុស្សព្រេនារីនោះអីនេះភេរិនយល់ទេពាក្យថាព្រេនារីនោះអូប្រធួរហើយភីវីអាវ៉ាន់ឯណាជាប្រភេទព្រេនារីនោះបងមិនក៏ដូចគ្នាដែរឈប់សម្លឹងទៅលើពួកគេក្នុងផ្លូវមិនសូវល្អបែបនេះទីទៅបានទេនេះឈប់ចូលខ្លួនមកដោះស្រាយរឿងគ្រួសាររបស់ខ្ញុំទៀតទៅបានទេភេរិនណាបានជួយខ្ញុំនឹងបងនីការដោយប្រាប់ពេលវេលាយូរក្រោយហើយពេលនេះខ្ញុំគួរតែបានជួយអ្វីដល់ភេរុនវិញម្ដងល្មមដល់ពេលដែរភេរុនបង្ហាញសង្សារហើយណាអូយស្លាប់ហើយតើខ្ញុំបានសង្សារឯណាមកបង្ហាញភារកិច្ចឲ្យបានឃើញនោះព្រោះតាំងពីខ្ញុំត្រឡប់មកពីបរទេសវិញខ្ញុំបានយកពេលមកបំរើភារកិច្ចអស់ទៅហើយរួចបានណាត់ខ្ញុំណាដាក់ទៀនខ្លួនឲ្យខ្ញុំម្ដងទេអីតើបានដែរទេអូយអស់ឯគេនឹងគេដៃដល់ម្ល៉េះអញ្ចឹងក៏វាយដែរនេះខ្ញុំនេះមិនមែនជាស្រីចិត្តងាយនោះទេបាត់គឺមិត្តថៃហើយបើចង់ត្រូវម្ដងទៀតនិយាយម្ដងទៀតទៅមើលអាយបើមិនត្រូវជាមួយខ្ញុំណាគួរតែគិតពីអាវ៉ាន់ទៅណាភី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 ណាភីភីជប់សិនទៅភីភីណាអូយអូយអញជិះលុយទៀតហើយអស់ចាប់មែនភីភីជប់សិនមើលភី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 នេះតាលោកវ៉ាន់ណាគេជួលភេរុនប្រមាណអីតែដើម្បីឲ្យមិននិយាយពីរឿងនេះវ៉ាន់ណាគេអត់បានជួលអីនោះទេតែខ្ញុំមានបំណងចង់និយាយលោកខ្លួនឯងភីវីស្ដាប់ផងទៅនេះបើគ្មានវ៉ាន់របស់មុតទេនោះក៏លពុស៊ីធនមិនបានជាយ៉ាងនេះដែរបានហើយខ្ញុំមិនចង់ស្ដាប់អេណាភីវីចាំផងភីវីទីបំផុតនោះប៉ាក៏សូមអរគុណដល់ពួកឯងទាំងពីរនាក់ព្រោះបើគ្មានពួកឯងទាំងពីរនាក់នោះទេនោះប៉ាក៏មិនដឹងខ្លួនថាការដែលប៉ាមានគំនិតលោភលន់ចង់កេងប្រវ័ញ្ចទ្រព្យសម្បត្តិអ្នកដទៃនោះវាជាទង្វើមិនគប្បីនោះទេនេះសំណាងហើយដែលខាងក្មួយនេការគេមិនបានតបតអ្វីមកលើប៉ាទៅតាមផ្លូវច្បាប់តែបើមិនដូច្នេះទេប៉ាប្រកាសជាមានបញ្ហាធំមិនខានឡើយតែពេលនេះតាកូនវុនសម្រាប់ចិត្តយ៉ាងណាដែរទៅចំពោះអ្វីដែលប៉ាបានស្នើសុំឲ្យកូនបានរៀបការឬក៏ភ្ជាប់ពាក្យជាមួយនឹងក្មួយនីការនោះអឺណាគឺក
កូនអត់បានស្អប់ខ្ពើមនៅនឹងនីការស្អីនោះទេលោកប៉ាក៏ប៉ុន្តែវាហាក់បីដូចជាចាប់ផ្ដើមលឿនពេកលោកប៉ាដល់យើងទាំងពីរនាក់នៅមិនទាន់បានត្រៀមខ្លួនឡើយទេបានន័យថាមិនប្រកែកទេមែនទេថាអញ្ចឹងក៏ត្រូវដែរខាងខ្ញុំមិនអីទេឲ្យតែនៅនឹងនីការគេយល់ព្រមហើយចុះចំណាយក្មួយវ៉ាន់វិញធ្លាប់មានអារម្មណ៍ជាមួយនឹងក្មួយភាវីដែរទេអឺលោកអ៊ំនិយាយត្រឹមតែបងវត្តទៅបានហើយចំណាយរឿងរបស់ខ្ញុំមិនអីនោះទេមើលទៅទាំងពីរគូនេះគឺហាក់បីដូចជាសមគ្នាណាស់រឿងនេះប្រហែលជាពូត្រូវចេញមុខហើយទើបអ្វីអ្វីវាបានបញ្ចប់ទៅដោយភាពរលូននោះជំរាបសួរអញ្ជើញខាងនេះថ្ងៃនេះក្មួយទាំងពីរប្រហែលជាចម្លែកចិត្តបន្តិចហើយក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ធ្វើខ្ញុំគួរតែធ្វើឲ្យបាននៅពេលនេះអោះមកដល់ហើយលោកមេធាវីណាងអញ្ជើញបាទអរគុណជំរាបសួរបាទល្អហើយអញ្ជើញអង្គុយទៅបាទអរគុណនេះលោកកញ្ចេញមកដែរមែនទេអឺគឺលោកស៊ីថនប្រាប់ខ្ញុំថាឲ្យខ្ញុំឡើងមកជួបជាប្រញាំតែខ្ញុំក៏មិនដឹងថាមានការអីនោះទេការងារនោះគឺសំខាន់ណាស់ម្យ៉ាងខាងខ្ញុំឯនេះវិញក៏បានរៀបចំរួចស្រេចអស់ទៅហើយដែលខ្ញុំអញ្ជើញលោកសុភ័ណ្ឌនិងលោកមេធាវីណាងមកក្នុងពេលនេះគឺគ្រាន់តែចង់ឲ្យជួយធ្វើជាសាក្សីតែប៉ុណ្ណោះឯងហើយយើងទាំងអស់គ្នានឹងបានទទួលទានអាហារជាលក្ខណៈគ្រួសារមួយអឺកូនវុតឆាប់យកឯកសារនោះចេញមកនេះណាគឺជាបណ្ដាំមរតករបស់ខ្ញុំនៅក្នុងនេះខ្ញុំបានចែកចេញជាពីរផ្នែកដើម្បីឲ្យគ្រួសារទាំងពីរវាបានបញ្ចប់ទៅដោយភាពយុត្តិធម៌ដូច្នេះខ្ញុំបានចែកចេញជាពីរចំណែកនៅក្នុងនោះរួមមានទាំងចំណែកភាគហ៊ុនដែលលោកប៉ាអ្នកម៉ាក់របស់ក្មួយនេការនិងភាវីបានដាក់ភាគហ៊ុនជាមួយនឹងគ្នាហើយនៅពេលនេះដែរចាត់ទុកថាខ្ញុំចូលស្ដីដណ្ដឹងក្មួយនេការឲ្យកូនវត្តរបស់ខ្ញុំទៅចុះហើយបន្ទាប់ទៅខ្ញុំក៏សុំស្ដីដណ្ដឹងក្មួយភាវីឲ្យទៅក្មួយវ៉ាន់ផងដែរបើសិនណាជាក្មួយភាវីមិនបដិសេធទេនោះតែនាងខ្ញុំទទួលជាមិនបានទេ
នេះគ្រាន់តែជាការស្នើសុំរបស់ពូតែប៉ុណ្្នឹងនោះទេពីព្រោះថាថ្ងៃអនាគតនោះពូមានបំណងចង់ឲ្យក្មួយពេលវីនិងក្មួយវ៉ាន់រួមដៃគ្នាដើម្បីទៅមើលការខុសត្រូវនៅស្ថាគារឯខេត្តប្រសិទ្ធនោះចំណែកឯកូនវុឌ្ឍនិងក្មួយនីការពូមានបំណងឲ្យទទួលការងារនៅឯខេត្តសៀមរាបឯណោះដូច្នេះណាវាជារឿងមួយល្អណាស់បើសិនណាគ្រួសាររបស់យើងខ្លាយទៅជាគ្រួសារតែមួយនោះតើលោកមេធាវីណាងនិងលោកសុផាន់យល់យ៉ាងម៉េចដែរបាទការពិតទៅខ្ញុំរងចាំពេលវេលានេះជួបមកហើយហើយបើសិនណាលោកសម្រេចចិត្តរបៀបនេះអ្វីអ្វីមានបានប្រសាឡើងជាមខាននោះទីពីព្រោះថាគ្រួសារអ្នកទាំងពីរមានភាពហ៊ុនជាមួយនឹងគ្នាតាំងពីយូរណាស់ហើយដែរជាការពិតណាអខ្ញុំក៏មិននឹកស្មានថាលោកធ្វើការសម្រេចចិត្តបែបនេះដែរកាលពីដំបូងខ្ញុំគិតថាប្រហែលជាមានការតឹងតែងតែពេលនេះបែរជាធូរស្បើយទៅវិញមួយច្បាប់នេះខ្ញុំជូនទៅក្មួយនីកាឯមួយច្បាប់ទៀតខ្ញុំជូនទៅក្មួយភាវីទទួលយកទៅព្រោះថាគឺជាច្បាប់ដើមតែកូនពុតនិងក្មួយវ៉ាន់គេបានចុះហត្ថលេខារួចហើយក៏មិននឹកស្មានថាលោកធ្វើការសម្រេចចិត្តបែបនេះដែរកាលពីដំបូងខ្ញុំគិតថាប្រហែលជាមានការតឹងតែងតែពេលនេះបែរជាធូរស្បើយទៅវិញ